ក្រុមហ៊ុន Gazprom ដែលជាក្រុមហ៊ុនឧស្ម័នជាតិរបស់រុស្ស៊ីមានគម្រោងជាមួយចិនសាងសង់បណ្ដាញបំពង់បង្ហូរឧស្ម័នមួយឈ្មោះថា Power of Siberia ទី2តភ្ជាប់ពីតំបន់ស៊ីបេរីឆ្ពោះទៅកាន់ខេត្តស៊ីនជៀង Power of Siberia ទី2មានប្រវែងសរុប 6,000 គីឡូម៉ែត្រពោលគឺវែងលើសបណ្ដាញបំពង់ Power of Siberia ទី1ដែលសាងសង់រួចរាល់កាលពី5ឆ្នាំមុនដល់ទៅ3ដងឯណោះនៅពេលសាងសង់រួចបំពង់បង្ហូរឧស្ម័ន Power of Siberia ទី2នឹងមានសមត្ថភាពនាំឧស្ម័នលក់ទៅឲ្យចិនក្នុងទំហំ 50,000 លានម៉ែត្រគូបក្នុងមួយឆ្នាំគូបញ្ជាក់ថាគម្រោងនេះគឺជាក្តីសង្ឃឹមធំណាស់សម្រាប់រុស្ស៊ីដែលកំពុងតែត្រូវការប្រាក់ជាខ្លាំងក្នុងអំឡុងពេលនេះក្រុមហ៊ុន Gazprom ជាប្រភពចំណូលមួយដ៏សំខាន់របស់រដ្ឋរុស្ស៊ីក៏ប៉ុន្តែប្រមាណមួយឆ្នាំមកនេះក្រុមហ៊ុន Gazprom ហាក់កំពុងឆ្លងកាត់ការលំបាកខ្លាំងផ្នែកហិរញ្ញវត្ថុនេះបើផ្អែកតាមកាសែត Financial Times ដែលបានពិនិត្យរបាយការណ៍មួយរបស់ Gazprom តួលេខបូកសរុបប្រចាំឆ្នាំ2023បានបង្ហាញថាក្រុមហ៊ុន Gazprom ខាតប្រាក់ចំនួនដល់ទៅ 6,900 លានដុល្លារវិបត្តិខ្វះចំណូលដោយសារតែបណ្ដាប្រទេសអឺរ៉ុបបាននាំគ្នាឈប់ទិញឧស្ម័នរបស់រុស្ស៊ីបន្ទាប់ពីរុស្ស៊ីបានលើកទ័ពចូលឈ្លានពានអ៊ុយក្រែនប្រឈមនឹងបញ្ហានេះរុស្ស៊ីត្រូវតែរកមធ្យោបាយរកអតិថិជនថ្មីដែលអាចទិញឧស្ម័នរបស់រុស្ស៊ីក្នុងទំហំធំឲ្យបានឆាប់ជាទីបំផុតដោយផ្អែកលើកត្តាចំនួនប្រជាជននិងកត្តាភូមិសាស្ត្រគឺអតិថិជនថ្មីនេះគ្មាននរណាល្អជាងចិនទេសម្រាប់រុស្ស៊ីហើយដូច្នេះហើយបានជារុស្ស៊ីបានប្រឹងប្រែងជំរុញឲ្យចិនចុះហត្ថលេខាកសាងបំពង់បង្ហូរឧស្ម័ន Power of Siberia ទី2ជាមួយខ្លួនថ្មីបើភាគីរុស្ស៊ីធ្លាប់អួតថាការដ្ឋានសាងសង់អាចនឹងចាប់ផ្ដើមនៅក្នុងឆ្នាំ2024នេះតែធាតុពិតជាក់ស្ដែងអ្នកសង្កេតការណ៍ជាច្រើនអ្នកបានលើកឡើងថាគ្មានសង្ឃឹមទេចិនដឹងថាខ្លួនមានប្រៀបកំពុងតែប្រើយុទ្ធសាស្ត្រអូសបន្លាយពេលវេលាលោក Thierry Bros អ្នកជំនាញវិស័យធម្មពលដែលតាមដានគម្រោងនេះបានលើកឡើងថាចិនអាចត្រូវការឧស្ម័នបន្ថែមពីរុស្ស៊ីខ្ទង់ប្រហែលជាឆ្នាំ2035ឯណោះព្រោះថាបច្ចុប្បន្ននេះចិនមិនខ្វះអ្នកផ្គត់ផ្គង់ឲ្យទីម្ល៉េះហើយចិនប្រើវិធីធ្វើឲ្យអ្នកផ្គត់ផ្គង់ឲ្យខ្លួនប្រកួតប្រជែងគ្នាជាក់ស្ដែងចិនទើបតែចុះកិច្ចសន្យាទិញឧស្ម័នរបស់អ៊ីរ៉ាក់ធ្វើឲ្យរុស្ស៊ីកាន់តែចាញ់ប្រៀបបន្ថែមពីនេះភីគីចិនបានដាក់លក្ខខណ្ឌច្រើនណាស់ទៅលើរុស្ស៊ីបើប្រៀបធៀបទៅតម្លៃដែលរុស្ស៊ីធ្លាប់លក់ទៅឲ្យក្រុមប្រទេសអឺរ៉ុបគឺរុស្ស៊ីលក់ឲ្យចិនថោកជាងរួចទៅហើយរាល់ថ្ងៃនេះតែចាប់ពីពេលនេះទៅចិនបានទាមទារថារុស្ស៊ីត្រូវតែលក់ឧស្ម័នឲ្យខ្លួនក្នុងតម្លៃមួយស្មើនឹងតម្លៃលក់ទៅឲ្យប្រជាជនរុស្ស៊ីក្នុងស្រុកជានេះទៀតចិនបានទាមទារថាក្រុមហ៊ុន Gazprom ត្រូវតែជាអ្នកចំណាយថ្លៃសាងសង់បណ្ដាញបំពង់បង្ហូរឧស្ម័ន Power of Siberia ទី2ទាំងស្រុងបើតាមសម្ដីរបស់លោក Thierry Bros មានន័យថាក្រុមហ៊ុន Gazprom របស់រុស្ស៊ីច្បាស់ជាខាតដើមហើយពាក្យថាមិត្តភាពគ្មានទីបំផុតរវាងចិននិងរុស្ស៊ីដែលលោក Xi Jinping ធ្លាប់បានប្រកាសនោះបែបពិបាកលេបបន្តិចហើយសម្រាប់លោក Putin យ៉ាងណាក៏ដោយជំរឿសមានតិចខ្លាំងណាស់សម្រាប់ភាគីរុស្ស៊ីរដ្ឋរុស្ស៊ីមានហ៊ុនពាក់កណ្ដាលនៅក្នុងក្រុមហ៊ុន Gazprom ដូច្នេះរុស្ស៊ីមិនអាចបណ្ដោយឲ្យក្រុមហ៊ុននេះរលំបានទេជានេះទៀតវិស័យនាំចេញឧស្ម័នគឺជាប្រភពការងារដ៏សំខាន់សម្រាប់ប្រជាជនរុស្ស៊ីនៅតាមតំបន់ដាច់ស្រយាលដែលមិនសូវមានសកម្មភាពសេដ្ឋកិច្ចបើអត់ការងារធ្វើកំហឹងប្រជាជនរុស្ស៊ីទល់នឹងការដឹកនាំរបស់លោកពូទីនក៏នឹងកាន់តែមានខ្លាំង
កាលពីថ្ងៃច័ន្ទទី3មិថុនានៅពេលដែលអ្នកកាសែតបានចោទសួរអំពីការវិវត្តនៃគម្រោង Power of Siberia ទី2លោក Dmitry Peskov អ្នកនាំពាក្យវិមានក្រែមឡាំងបានឆ្លើយឲ្យតែផុតពីមាត់ថាកុំភ័យឲ្យសោះព្រោះគម្រោងនេះចិននិងរុស្ស៊ីប្រកាសជាត្រូវរើគ្នាជាក់ជាមិនខានទីជាការកត់សម្គាល់ជាក់ស្ដែងវិញគឺភាគីរុស្ស៊ីដឹងខ្លួនថាគម្រោងនេះមិនអាចចេញរួចឆាប់ៗនេះទេដោយសារតែចិនវាយរឹកយ៉ាងណាមិញពេលលោកពូទីនធ្វើដំណើរទៅទីក្រុងប៉េកាំងកាលពីខែឧសភាថ្មីៗនេះលោកអាឡិចសេមីលឺអគ្គនាយកក្រុមហ៊ុន Gazprom មិនទាំងទៅជាមួយផងទីមានន័យថារុស្ស៊ីគ្មានសង្ឃឹមថាអាចមានកិច្ចព្រមព្រៀងចុងក្រោយអនុម័តគម្រោងនេះជាមួយចិនទីតែលោក Jerry Bros បានពន្យល់ថាទោះជាយ៉ាងណាក៏ដោយចិនមិនចង់ឲ្យរបបរបស់លោកពូទីនរង្គោះរង្គើខ្លាំងដែរដូច្នេះនៅដំណាក់កាលចុងក្រោយណាមួយដែលរបបរបស់លោកពូទីនស្លន់ស្លោរញីរញ័រជួបការលំបាកខ្លាំងនោះចិននឹងអាចឆ្លើយថាយល់ព្រមលើគម្រោង Power of Siberia ទី2